បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូចេញវីដេអូតបតាមការសំណុំពររបស់បងប្អូនយើងគឺបងប្អូនយើងសំណុំពរឲ្យលោកគ្រូបកស្រាយអំពីវប្បធម៌ទូទៅទៅលើរបៀបក្នុងការសរសេរថាតើសរសេរយ៉ាងម៉េចទើបយើងដឹងថាសរសេរជាត្រេសរសេរជាការរៀបរាប់សរសេរជាសំណេរតែងសេចក្តី3ចំណុចនេះគឺពិតជាមាននៅក្នុងវប្បធម៌ទូទៅពិតប្រាកដមែនវប្បធម៌ទូទៅមានរបៀបឆ្លើយជាត្រេមានសំណួរក៏ឲ្យឆ្លើយជាការរៀបរាប់ហើយក៏មានសំណួរសរសេរជាសំណេរអញ្ចឹងបងប្អូននឹងដឹងក្នុងថ្ងៃនេះនៅក្នុងមេរៀននេះលោកគ្រូចងក្រងសំខាន់លើ2ចំណុចឲ្យបងប្អូនដឹងទី1របៀបដែលយើងមើលសំណួរក្នុងវប្បធម៌ទូទៅដែលយើងដឹងថាឆ្លើយជាត្រេរៀបរាប់ឬសំណេរហើយទី2លោកគ្រូនឹងនាំបងប្អូនទៅសិក្សាគន្លឹះក្នុងការឆ្លើយតើឆ្លើយយ៉ាងម៉េចយកពិន្ទុបានច្រើនឆ្លើយយ៉ាងម៉េចឲ្យត្រូវលក្ខខណ្ឌឆ្លើយយ៉ាងម៉េចមានប្រៀបឈ្នះក្នុងការប្រកួតប្រជែងដែលនាំឲ្យបងប្អូនប្រឡងជាប់ជាគ្រូបង្រៀនយក10ពិន្ទុចេញពីវប្បធម៌ទូទៅបាទសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe ម្នាក់មួយផងដើម្បីងាយស្រួលក្នុងការតាមដានវីដេអូមេរៀនដែលខ្ញុំផុសជូនជាបន្តបន្ទាប់លោកគ្រូនឹងពន្យល់បងប្អូនលំអិតប៉ុន្តែក្នុងវីដេអូនេះលោកគ្រូអត់អាចជម្រាបជូននៅចំណុចទី2នេះតែម្ដងទេដោយសារវាអាចនឹងវែងដូច្នេះបងប្អូនអាចរង់ចាំទស្សនានៅភាគបន្តទៀតណាបងប្អូនអូខេបងប្អូនអរគុណតោះលើយើងចាប់ផ្ដើមយើងមកមើលប្រភេទសំណួរវប្បធម៌ទូទៅដែលឆ្លើយជាត្រេមុននឹងចូលដល់មើលសំណួរតើតែបងប្អូនដឹងអត្តសញ្ញាណរបស់វាអត្តសញ្ញាណនៃវប្បធម៌ទូទៅដែលត្រូវឆ្លើយជាត្រេគឺគេមើលទៅលើប្រភេទសំណួរដែលផ្ដើមដោយហេតុអ្វីបងប្អូនត្រូវចាំពីថ្ងៃនេះណាឲ្យតែសំណួរទាំងឡាយណាដែលផ្ដើមដោយហេតុអ្វីគឺជាប្រភេទសំណួរដែលសួររកហេតុរកផលបងប្អូនឆ្លើយជាត្រេបងប្អូនឆ្លើយជាត្រេបើមានចម្លើយគោលបងប្អូនបង់អសកហើយដាក់ចម្លើយគោលចាំត្រេពីក្រោមបើមានចម្លើយរាយបងប្អូនត្រេយកតែម្ដងចំណុចទី2តើប៉ុន្តែនៅក្នុងតើបងប្អូនត្រូវសង្កេតមានពាក្យអ្វីខ្លះដូចម្ដេចខ្លះយ៉ាងណាខ្លះទាំងអស់ហ្នឹងគឺជាប្រភេទឲ្យយើងរៀបរាប់ប៉ុន្តែរៀបរាប់ជាត្រេបងប្អូនត្រូវប្រយ័ត្នណាសំណួរប្រភេទសំណួរទី2នេះបងប្អូនត្រូវតែឆ្លើយជាត្រេប៉ុន្តែមិនមែនត្រេខ្លីៗនោះទេបងប្អូនត្រូវត្រេរៀបរាប់ឲ្យវែងបន្តិចប្រភេទសំណួរដែលផ្ដើមដោយតើហើយមានអ្វីខ្លះយ៉ាងណាខ្លះដូចម្ដេចខ្លះនៅក្នុងហ្នឹងតើនេះបងប្អូនលោកគ្រូសុំមិននិយាយប្រភេទសំណួរដែលសួរមានប៉ុន្មានអ្វីខ្លះឯងព្រោះសំណួរហ្នឹងបងប្អូនច្បាស់ជាដឹងថាវាជាត្រេហើយបាទវាជាត្រេហើយប៉ុន្តែអ្វីដែលមានប្រសិទ្ធភាពបំផុតគឺបងប្អូនត្រូវចំណាំហើយនឹងសង្កេតចាប់ពីថ្ងៃនេះទៅបងប្អូនទៅមើលអត្រាកំណែណាក៏ដោយទៅមើលនៅក្នុងប្រភពវិញ្ញាសាណាក៏ដោយបងប្អូនសង្កេតថាតើសំណួរបែបម៉េចឆ្លើយត្រេសំណួរបែបម៉េចរៀបរាប់សំណួរបែបម៉េចឆ្លើយជាការសរសេរជាសំណេរបងប្អូនត្រូវសង្កេតហើយកត់ចំណាំបាទអញ្ចឹងយើងចូលឧទាហរណ៍ដែលឲ្យបងប្អូនកាន់តែច្បាស់យើងមើលសំណួរនេះមួយហេតុអ្វីបានជាអ្នកចង់ធ្វើជាគ្រូបង្រៀនបងប្អូនជួបពាក្យហេតុអ្វីបងប្អូនមិនអាចរៀបរាប់បានទេបើបងប្អូនរៀបរាប់គឺវាខុសទៅនឹងប្រភេទសំណួរហើយដូច្នេះសំណួរនេះគឺបងប្អូនឆ្លើយជាត្រេឆ្លើយជាត្រេបងប្អូនណាឆ្លើយជាត្រេទី2បងប្អូនឃើញទេតើមានកត្តាអ្វីខ្លះដែលនាំឲ្យសេដ្ឋកិច្ចកម្ពុជាមានកំណើនយ៉ាងឆាប់រហ័សតើកត្តាអ្វីខ្លះអញ្ចឹងយើងជួបពាក្យអ្វីខ្លះអ្វីខ្លះនេះហើយដែលជាចំណុចគួរឲ្យកត់សម្គាល់ដែលនាំឲ្យយើងត្រូវឆ្លើយជាត្រេត្រូវឆ្លើយជាត្រេអញ្ចឹងបងប្អូនមើលបន្តទៀតចម្លើយដែលយើងត្រូវរៀបរាប់ចម្លើយដែលយើងត្រូវរៀបរាប់មិនមែនជាត្រេទេប៉ុន្តែយើងរៀបរាប់តើយ៉ាងម៉េចបងប្អូនកត់សំណាំរោពាក្យចូលឲ្យតែមានពាក្យចូលនៅពីខាងមុខហើយប្រភេទបងប្អូនចាំមួយទៀតណាលោកគ្រូប្រាប់មួយទៀតប្រភេទសំណួរទាំងឡាយណាដែលឆ្លើយរៀបរាប់គឺមិនដែលមានសញ្ញាសួរទេគឺមានសញ្ញាខណ្ឌហេតុអីពីព្រោះផ្ដើមដោយចូលមិនអាចដាក់សញ្ញាសួរបានទេចូលគឺជាការបង្គាប់មិនអាចប្រើសញ្ញាសួរបានទេតើណែបន្តមកទៀតទី2គឺប្រភេទដែលគេផ្ដើមដោយថាដោយមានពាក្យរៀបរាប់បកស្រាយពណ៌នាគឺ
្មានសញ្ញាសួរនឹងហើយគឺជាប្រភេទសំណួរដែលបងប្អូនត្រូវឆ្លើយរៀបរាប់បងប្អូនមើលឧទាហរណ៍គេថាចូលរៀបរាប់ដោយសង្ខេបពីទីតាំងភូមិសាស្ត្ររបស់ប្រទេសកម្ពុជាចូលរៀបរាប់បងប្អូនឃើញទេនេះសញ្ញាខណ្ឌប្រភេទសំណួរបែបនេះឆ្លើយជាត្រេខុសហើយត្រូវសរសេរជាលក្ខណៈរៀបរាប់ទី2គេថាចូលរៀបរាប់ពីសារៈសំខាន់របស់ព្រះពុទ្ធសាសនាក្នុងសង្គមខ្មែរចូលរៀបរាប់បងប្អូនឃើញទេសង្កេតណាសង្កេតអានឹងហើយឆ្លើយរៀបរាប់ទី3គេថាស្ត្រីជាមាតានៃពិភពលោកចូលបកស្រាយនឹងលើកឧទាហរណ៍មកបញ្ជាក់มันអាចសរសេរជាត្រេដាច់ខាតបងប្អូនណារៀបរាប់អញ្ចឹងបងប្អូនឆ្ងល់ថាលោកគ្រូតើប្រភេទសំណួរទី3នេះយើងគួរឆ្លើយសរសេរជាសំណេរឬក៏យ៉ាងម៉េចនេះនេះជាសំណួរបងប្អូនដាក់សំណួរមកកន្លែងនឹងមួយបាទដាក់សំណួរហ្នឹងគឺសំណួរល្អមែនតើអញ្ចឹងប្រភេទបងប្អូនត្រូវចាំប្រភេទបែបនេះបើវាមកតែម្នាក់ឯងបងប្អូនសរសេរជាសំណេរប៉ុន្តែបើវាមកដោយមានគ្នាមកជាមួយបែបនេះបងប្អូនឆ្លើយជាលក្ខណៈរៀបរាប់ប៉ុន្តែលួចក្បាច់របស់សំណេរមកប្រើលោកគ្រូនឹងចេញវីដេអូបន្តទៀតឲ្យបងប្អូនដឹងថាតើបើវាមកជាមួយគេជាមួយឯងបែបហ្នឹងតើយកក្បាច់សំណេរទៅប្រើយកកន្លែងណាចោលកន្លែងណាមិនមែនយកទាំងអស់ទេណាបងប្អូនមិនយកទាំងអស់មកទេយកក្បាច់នៅក្នុងសំណេរយកមកប្រើប៉ុន្តែមិនយកទាំងអស់ទេបងប្អូននឹងដឹងនៅវីដេអូបន្តទៀតឥឡូវបងប្អូនមើលជាសំណេរម្ដងវប្បធម៌ទូទៅដែលឆ្លើយជាសំណេរគឺវាមកតែម្នាក់ឯងបែបហ្នឹងលោកគ្រូទៅក្រោយវិញតិចបងប្អូនមើលនេះបើកាលណាវាមកជាមួយគេបែបហ្នឹងបើកាលណាវាមកជាមួយគេបែបហ្នឹងគឺបងប្អូនមិនឆ្លើយជាសំណេរទេមិនសរសេរជាសំណេរទេកាលណាវាមកជាមួយគេអញ្ចឹងអត់សរសេរជាសំណេរដែលមានទាំងសេចក្តីផ្ដើមតួសេចក្តីស្ដីបញ្ចប់មកទាំងដុលនឹងអត់មានទេមកទាំង10ចំណុចនឹងអត់មានទេគឺបើសិនជាវាមកបែបនេះទៅបងប្អូនសរសេរជាសំណេរសុតសាតតែម្ដងសរសេរជាសំណេរសុតសាតតែម្ដងបងប្អូនណាសរសេរជាសំណេរសុតសាតតែម្ដងបងប្អូនមើលទៀតបងប្អូនមើលណាសរសេរគឺជាសំណេរហើយសរសេរដល់និយាយទៅគឺលក្ខខណ្ឌសំណេររបស់យើងតែម្ដងមាន3ចំណុចហ្នឹងស្មើនឹង10ចំណុចលំនាំចំណោចំណោតឃ្លាបជាប់បញ្យលពាក្យបញ្យលន័យបំណកស្រាយសរុបវិយតម្លៃមតិតខ្លួន10ចំណុចចុះបន្ទាត់6ដងគឺសំណេរទាំងស្រុងណាមានឧទាហរណ៍មានអីធម្មតាដូចជាសំណេរតែម្ដងទោះវានៅក្នុងវប្បធម៌ទូទៅក៏ដោយបងប្អូនកុំគិតថាទេលោកគ្រូនៅក្នុងវប្បធម៌ទូទៅហើយយើងត្រូវសរសេរបែបអក្សរសាស្ត្រខ្មែរតិចខុសទៅអត់ខុសទេអត់ខុសទេលោកគ្រូនិយាយនេះមិនមែនជាការនិយាយអាកាត់ដោយអត្តនោម័តទេលោកគ្រូនិយាយដោយសច្ចានុម័តដោយការអនុវត្តខ្លួនឯងនិងដោយការសាកសួរទៅលើអ្នកដាក់ពិន្ទុឲ្យបងប្អូនគឺអ្នកគ្រូសាស្ត្រាចារ្យម្នាក់ដែលគាត់បានទៅកែក្រដាស់កិច្ចការឲ្យបងប្អូនគឺគាត់បាននិយាយឲ្យលោកគ្រូឮផ្ទាល់នឹងតិចគឺប្រភេទមកបែបតាឯងអញ្ចឹងគឺសរសេរជាសំណេរចុះបើបងប្អូនចុះបើយ៉ាងម៉េចទៀតហើយលោកគ្រូចុះបើយ៉ាងម៉េចឥឡូវបងប្អូនមើលបើយ៉ាងម៉េចបើថ្ងៃប្រឡងស្ដាប់ឲ្យតន់ណាបងប្អូនថ្ងៃប្រឡងសំណួរវប្បធម៌ទូទៅបងប្អូនមាន3សំណួរ1ហេតុអ្វីបានជាអ្នកចង់ធ្វើជាគ្រូបង្រៀនឬចង់ខ្លាយជាគ្រូបង្រៀនសរសេរជាអីបងប្អូនផ្ដើមដោយហេតុអ្វីត្រេមែនទេត្រេ2ទស្សនៈមួយយល់ឃើញថាការអប់រំដ៏មានប្រសិទ្ធភាពត្រូវផ្ដោតលើអង្គទាំង3គឺវិជាសម្បទាបំណិនសម្បទានិងចរិយាសម្បទាចូលធ្វើការបកស្រាយនិងលើកអំណះអំណាងតើបងប្អូនសរសេរជាសំណេរឬយ៉ាងម៉េចឃើញទេអញ្ចឹងបងប្អូនចាំសម្ដីលោកគ្រូមុនទេបើវាមកតែឯងបងប្អូនសរសេរជាសំណេរប៉ុន្តែបើសិនជាវាមកជាមួយគេបែបហ្នឹងបងប្អូនសរសេរជាការរៀបរាប់យកក្បាច់ក្នុងសំណេរមកប្រើប៉ុន្តែមិនយកទាំងស្រុងបងប្អូនឆ្ងល់កន្លែងហ្នឹងថាលោកគ្រូរូតចេញវីដេអូមកថាបើវាមកជាមួយគេអញ្ចឹងយកក្បាច់សំណេរមកប្រើយកយ៉ាងម៉េច
លោកគ្រូសន្យាថាលោកគ្រូនឹងធ្វើជូនប៉ុន្តែមិនតាន់ក្នុងពេលឥឡូវនេះទេណាឥឡូវយើងកុំតាន់គិតដល់អនាគតខាងមុខហ្នឹងយើងគិតបច្ចុប្បន្នយើងនេះឲ្យតែយល់សិនមកថាបើវាមកជាមួយគេអញ្ចឹងគឺយកក្បាច់សំណេរមកប្រើប៉ុន្តែមិនទាំងស្រុងទេអូខេមិនទាំងស្រុងទេទី3តើមានកត្តាអ្វីខ្លះជួបពាក្យអ្វីខ្លះបងប្អូនប្រេចម្លើយជាត្រេឲ្យហើយអូខេបាទអញ្ចឹងគឺមិនសរសេរបែបសំណេរទេណាបងប្អូនមិនសរសេរបែបសំណេរទេតែយកក្បាច់ក្នុងសំណេរយកមកប្រើប្រភេទសំណួរទី2នេះបងប្អូនកត់ចំណាំមែនទេណាកន្លែងហ្នឹងអូខេអញ្ចឹងលោកគ្រូនិយាយជាចុងក្រោយឲ្យបងប្អូនចាំថានៅក្នុងវប្បធម៌ទូទៅមានប្រភេទសំណួរ3ទី1ត្រេទី1ត្រេហើយក្នុងត្រេហ្នឹងចែកចេញជា2ទៀតត្រេជាលក្ខណៈរាយត្រេជាលក្ខណៈមានន័យកូនទី2រៀបរាប់បាទទី2រៀបរាប់រៀបរាប់มันជាលក្ខណៈសេដោយសំណេររៀបរាប់បាទរៀបរាប់ធម្មតាទី3គឺសរសេរជាសំណេរបងប្អូនចាំទុកណាសរសេរជាសំណេរអរគុណបងប្អូនវីដេអូហ្នឹងលោកគ្រូសូមស្លេសប៉ុណ្ណឹងហើយយើងជួបគ្នាបន្តទៀតទៅលើលោកគ្រូត្រៀមបង្ហាញបងប្អូនគឺកន្លឹះក្នុងការឆ្លើយវប្បធម៌ទូទៅឲ្យបានពន្ទុច្រើនតើធ្វើយ៉ាងម៉េចប៉ុន្តែវីដេអូនេះលោកគ្រូសូមស្លេសប៉ុណ្ណឹងហើយយើងជួបគ្នានៅវីដេអូបន្តទៀតសម្រាប់បងប្អូនដែលចង់ទទួលបានវិធីសាស្ត្រសម្បូរបែបនៅក្នុងការប្រឡងគ្រូ complete subscribe channel លោកគ្រូហើយតាមដានរាល់វីដេអូរបស់លោកគ្រូហើយមួយទៀតបងប្អូនក៏អាចចុះឈ្មោះចូលរៀនជាមួយលោកគ្រូបើចង់ទទួលបានវិធីសាស្ត្រសម្បូរបែបជាច្រើនដែលលោកគ្រូចងក្រងមកច្រើនណាស់ដែលមិនបានចែករំលែកអស់នៅក្នុង YouTube បងប្អូនចុះឈ្មោះថ្ងៃនេះរៀនថ្ងៃនឹងតែម្ដងអរគុណបងប្អូនយើងជួបគ្នានៅវីដេអូបន្តទៀតសូមជូនពរបងប្អូនសំណាងល្អគ្រប់គ្នាសូមជម្រាបលា